បងប្អូនបើយើងមានបង្គាហើយយើងយកមកបំពងតាមរបៀបនេះគឺរសជាតិឆ្ងាញ់អញ្ចឹងគឺយើងយកបង្គារបស់យើងមកច្រាំវាឲ្យម៉ត់ហើយយើងយកមកលាយគ្រឿងបន្តិចមកដាក់ស្ករដាក់ប៊ីចេងម្សៅស៊ុបហើយថែមជាមួយនឹងពងមាន់ពណ៌សហ្នឹងហើយបន្ទាប់មកគឺយើងដាក់ម្សៅឆាមកយើងច្របល់ចូលគ្នាឲ្យសព្វទៅយើងពូតវាជាដុំតូចៗមកហើយបន្ទាប់មកទៀតគឺយើងហាន់ជាមួយនឹងដំឡូងជ្វារបស់យើងល្អិតមកយើងយកមកបំពងដូចគ្នាអញ្ចឹងយើងបំពងជាមួយនឹងបង្គាហ្នឹងយើងពូតដូចប្រហិតចឹងយើងពូតវាដុំតូចៗទៅយើងយកទៅបំពងហើយបំពងបង្គាហើយយើងដាក់បំពងជាមួយនឹងដំឡូងរបស់យើងហ្នឹងគឺដំឡូងជ្វារបស់យើងហ្នឹងយើងបំពងរួចហើយគឺយើងយកទៅដាក់ជាមួយនឹងទឹកម៉ាយ៉ូណេសប្រឡាក់ជាមួយទឹកម៉ាយ៉ូណេសមកយើងប្រឡាក់ជាមួយនឹងដំឡូងរបស់យើងហ្នឹងហើយយើងរៀបដេគ័រឲ្យស្អាតនៅដាក់លើចានមកយើងអាចយកទៅញ៉ាំបានហើយរសជាតិឆ្ងាញ់ចាបងប្អូន